នៅរៀហើយយើងក្រោយមកយើងបានបញ្ជូនទៅសាលារៀនប៉ុន្តែគាត់អត់
រៀនការដោយសារគាត់ធំហើយឋានៈទាបគាត់ក៏សូមបួសជាព្រះសង្ឃដោយគាត់ឃើញសកម្មភាពដែលអាត្មាបិណ្ឌបាតជួយក្មេងណតិគាត់ក៏មានគំនិតចង់ខ្លាយទៅជាព្រះសង្ឃហើយដើម្បីជួយក្មេងណតិទៀតដែរដំបូងយើងចាប់ផ្ដើមពីគំនិតនេះឯងគណៈតាំងពីចំណុចចាប់ផ្ដើមជាមួយនឹងក្មេងណតាមចិញ្ចើមខ្នល់អីហ្នឹង ព្រះអង្គមកឃើញថាមានការផ្លាស់ប្ដូរអីដែរតាំងពីក្មេងនឹងចេញពីចិញ្ចើមខ្នល់នឹងមកហើយរស់នៅក្នុងមណ្ឌលជាមួយព្រះអង្គដែលទទួលការអប់រំអីទាំងអស់ហ្នឹងតើព្រះអង្គមកឃើញមានការផ្លាស់ប្ដូរអីនៅក្នុងជីវិតរបស់ក្មេងទាំងអស់ហ្នឹងបាទតាមពិតរឿងនេះវាតែងតែមានល្អនិងមានអាក្រក់ប៉ុន្តែអាត្មាអាចនិយាយភាគច្រើនដែលល្អស្ទើរតែ 90% ទៅតាគេមកនៅវត្តហើយគេគោរពពុទ្ធសាសនាតែជាពិសេសគេបានទទួលឱកាសក្នុងការអប់រំហើយអាចជំរុញឲ្យវិថីជីវិតរបស់គេនឹងក្លាយពីក្មេងអនាថាទៅជាក្មេងដែលអាចមានឱកាសរស់នៅក្នុងសង្គមដែលសមរម្យដូចជាគេឯងដូចជាគេបានទទួលការសិក្សាគេដូរឥរិយាបថខ្លះៗដែលគេធ្លាប់ប្រព្រឹត្តដូចជាដើរធ្វើ ក៏ទៅរៀនបញ្ចប់ដល់បរិញ្ញាបត្រហើយក៏ក្លាយទៅជាគ្រូអង់គ្លេសជាគ្រូកុំព្យូទ័រក៏ក្លាយទៅជាអ្នកសំណងក៏ក្លាយទៅជាអ្នកចម្លាក់ក៏ក្លាយទៅជាអ្នករោស៊ីហើយទាំងអស់នេះក៏ដោយសារតែគាត់អាចបានមកក្នុងការរស់នៅក្នុងវត្តអារាមរបស់យើងដែរជាពិសេសបានចូលរួមជាមួយនឹងកម្មវិធីរបស់យើង គណៈធ្លាប់លើសូអ្នកដែលនៅសាលាអីជាមួយគ្នាណាថាឲ្យតែឃើញក្មេងក្មេងដែលសក់កប៉ោយហ្នឹងគឺដឹងថាក្មេងផុសព្រះអង្គវត្តនរាហើយភិកច្រើនលទ្ធផលនៃការសិក្សារបស់ក្មេងក្មេងហ្នឹងគឺភិកច្រើនល្អល្អមែនទែនប្រហែលជាព្រះអង្គយកចិត្តទុកដាក់ហើយជាលទ្ធផលជាក់ស្ដែងឃើញក្មេងក្មេងហ្នឹងគឺមានលទ្ធផលល្អមែនទែនហើយនៅក្នុងចំណោមក្មេងទាំងអស់ហ្នឹងព្រះអង្គបានរៀបរាប់ផងណាថាមិញមានក្មេងមួយចំនួនហ្នឹងគឺ
ដែលចូលមករួមនៅក្នុងប្រភេទណាខ្លះដែលព្រះអង្គរើសឲ្យមកនៅជាមួយនឹងព្រះអង្គកណាមចា៎ពោលយើងចែកចេញជាច្រើនប្រភេទប្រភេទដំបងយើងសង្កត់ធ្ងន់ទៅលើតែក្មេងសក្កព្រះដោយសារសង្គ្រាមនិងក្មេងអាណាថាតាមចិញ្ចាមខ្នល់នេះពីឆ្នាំ 1963ក្មេងដែលឪពុកម្ដាយក្រីក្រនៅក្នុងតំបន់អតីតខ្មែរក្រហមហើយនឹងក្មេងក្រីក្រឬក៏អត់ឪពុកម្ដាយមកពីក្នុងតំបន់ទន្លេសាបាក់ព្រាដែលមិនមានសាលារៀនមិនមានការអប់រំហើយមិនមានការថែទាំសុខភាពឬអាមោបអាហារក៏តិចតួចជាងបានបន្ថែមជាច្រើន ប្រភេទតទៅទៀតក្នុងចំណោមក្មេងដែលមកនៅទីនេះហ្នឹងតើសត្វតើជាក្មេងប្រុសទាំងអស់ឬក៏មានក្មេងស្រីអីមកនៅជាមួយចឹងដែរបងអូយើងមានទាំងពីរភេទទាំងស្ត្រីហើយនិងក្មេងប្រុសប៉ុន្តែគាត់នៅភាគច្រើនស្ត្រីតែជាងបុរសប៉ុន្តែដោយសារតែមូលហេតុជើងមិនមានកន្លែងគ្រប់គ្រាន់សម្រាប់ពួកគាត់ហើយនេះយើងចង់ឲ្យបានស្មើគ្នាដែរប៉ុន្តែឱកាសដែលគាត់ មានកន្លែងស្នាក់នៅហ្នឹងវាមានផលវិបាកតិចយើងដឹងហើយថាស្ត្រីក្មេងស្រីយើងត្រូវមានកន្លែងសមរម្យឲ្យគាត់ស្នាក់នៅហើយរួមជាមួយនឹងនៅក្នុងវត្តអារាមជាមួយព្រះសង្ឃយើងកាន់តែពិបាកទៀតថាកន្លែងមួយទឹកកន្លែង រស់នៅក្រោមដើមឈើក៏បានឬកន្លែងណាក៏បានវាងាយស្រួលនេះជាមូលហេតុតែនាំតែយើងមិនមានក្មេងប្រុសនិងមានក្មេងស្រីស្មើគ្នាប៉ុន្តែយើងជួយទាំងពីរយើងជួយទាំងក្មេងប្រុសនិងក្មេងស្រីគណៈជួលមកមិញឃើញនៅខាងក្នុងហ្នឹងមានក្មេងទាំងទូទួយហើយមានក្មេងធំធំហើយតែក្មេងទាំងអស់ហ្នឹងគាត់យើងមិនដឹងគាត់ក្មេងធំធំហ្នឹងគាត់ជាអ្នកបម្រើការនៅទីនេះឬក៏ជាក្មេងដែល នៅទីនេះពីមុនមកអីយ៉ាងម៉េចបងអាចមុនមានទេរដីការបង្ហាញកន្លែងហ្នឹងទេពួកក្មេងដែលយើងមើលទៅស្មើនឹងប្រជាពលរដ្ឋហ្នឹងនេះហើយគឺជាអតីតកុមារកំព្រាឬកុមារទីតក្រនិងកុមារបាត់ឪពុកម្ដាយមកជាហៀងឬក៏កុមារដែលទទួលរងអំពើហិង្សាពួកគេខ្លះមកតាំងពីអាយុ
ពុទ្ធវិន័យភិក្ខុវិន័យអីផ្សេងផ្សេងក្នុងពុទ្ធសាសនាជាពិសេសវប្បធម៌ប្រពៃណីព្រះសង្ឃគ្រាន់តែសូត្រធម៌ទៅហើយសូត្រធម៌ពេលខ្លះក៏គេប្រកាន់ទៀតថាសូត្រធម៌ប្រែទៅអីសូត្រជាបាលីបាលីមកនេះជាត្រឹមត្រូវពីបុរាណដល់ពេលយើងនិយាយឲ្យយល់ពីតថភាពបច្ចុប្បន្នសង្គមនេះទៅវាជារឿងមួយដែលអាចមានបញ្ហាគឺជារឿងបញ្ហាធំធេងណាស់ព្រោះវាមិនធ្លាប់មានព្រះសង្ឃនិយាយពីរឿងកិច្ចការសង្គមឲ្យច្បាស់
ព្រះវត្តនរាឯនៅភូមិតកុកឃុំនរាស្រុកសកែខេត្តបាត់ដំបងឬក៏តាកតងតាមលេខទូរស័ព្ទ 02 75 316 13 ហើយលេខអ៊ីមែលគឺឈ្មោះអាត្មាផ្ដាល់ប្ដីអាចបានហើយព្រោះមុនមុនីវ៉ាន់សាវ៉េត@